ានទី44ដំណាំដំឡូងមីការស្ដាប់ដំឡូងមីគឺជាដំណាំដែលប្រជាពលរដ្ឋខ្មែរនិយមដាំនៅតាមភូមិឋានជាអាហារបន្ទាប់បន្សំតាមចំការនិងសម្រាប់ឧស្សាហកម្មបច្ចុប្បន្ននេះដំឡូងមីកំពុងមានតម្រូវការខ្ពស់គេយកមើមដំឡូងមីទៅបញ្ចូលក្នុងរោងចក្រដើម្បីកែច្នៃផលិតជាម្សៅមីនិងចំណីសត្វលើសពីនេះម្សៅដំឡូងមីមានសារៈសំខាន់បំផុតក្នុងការធ្វើជានំចំណីសម្រាប់បរិភោគដូចជានំប៉័ងនំប៉ាវមីឡាក់មុខរបរដាំដំឡូងមីជាជម្រើសមួយរបស់កសិករយើងដើម្បីបង្កើនប្រាក់ចំណូលរបស់ពួកគាត់ទីផ្សារដំឡូងមីកំពុងផ្តល់ឱកាសដ៏មានសារៈសំខាន់ដល់ប្រជាជនគ្រប់តំបន់គេនាំគ្នាដាំដំឡូងមីនៅពេលដែលមានចលនានាំចេញទៅទីផ្សារនៅក្រៅប្រទេសការកាត់ដើមដំឡូងមីដាំត្រង់នាំឲ្យបានមើមច្រើនជាងការកាត់ចំហៀងដើម្បីទុកដំឡូងមីឲ្យបានយូរគេត្រូវការលរចំហុយសំងួតមើមវាដំឡូងមីជាដំណាំយ៉ាងសំខាន់ដែលបានលើកកម្ពស់ជីវភាពប្រជាជននិងសេដ្ឋកិច្ចជាតិឲ្យកាន់តែប្រសើរថែមមួយកម្រិតទៀត